Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. Namo tassa yato mahimato yassa dhammana. Ta mau ri ngần ngật, nè hào tệ rơ mênh mình miền. Dạ xa phẹt kà vẹt tao đò prea đô miên prap hi ong ai nà. Nè mô ri kệ rì gia nam a sa ka thvai vâng cung. Mê nay khnhom pra ong at thô chô miên. Ta xa phẹt kà vẹt tao đò prea đô miên prap hi ong nô. Đai pra ong trung miên nâu pra kun đò thông krai lên. សូមនមស្ការក្រថ្វាយបង្គំព្រះធម៌នមស្ការក្រថ្វាយបង្គំចំពោះព្រះអរិយសង្ឃនមស្ការក្រថ្វាយបង្គំបកណាជាអម្ចាស់គ្រប់ព្រះអង្គទាំងអស់ជាទីសក្ការៈគោរពចំពោះលោកគ្រូលោកគ្រូធម្មាចារ្យអ្នកគ្រូធម្មាចារ្យគ្រប់រូបហើយជម្រាបសួរបងប្អូនស្រីបាញ់មិញដែលបានសាកសួរបញ្ហាព្រះធម៌ទាំងកណាសូមអនុមោទនាគ្រប់យ៉ាងនៅកុសលចេតនាដែលបងអូនបានចេះដឹងប្រធូរហើយក៏ចាំក្នុងរឿងរ៉ាវជាច្រើនផងដែរប៉ុន្តែលោកគ្រូហេតណហមហើយគាត់ថាបងអូនអញ្ចឹងខ្ញុំមិនដឹងថាជាបងអូនឬជាបងទេហើយណាបងរបងក៏បានដែរបាទតាមបានឃើញអញ្ចឹងបាទដូច្នេះរឿងការគោរពដល់បរតនត្រៃដោយដែលបានសំណួរសាកសួរអំបញ្ញមិញថានាងនឹងបានយកផ្កាទៅបូជាបច្ចេកដីហើយដែលមានព្រះចេតដីរបស់ព្រះសម្មាសម្ពុទ្ធថិតនៅចំពោះមុខហើយចំណែកជឿនេះមានបំណងដើម្បីបូជាប៉ុន្តែបើអត់មានក្នុងទីចំពោះមុខអញ្ចឹងតើការបូជារបស់យើងយ៉ាងម៉េចដែរចំពោះក្នុងព្រះពុទ្ធសាសនាយើងនេះមានការសម្ដែងជាប់តាក់ទងជាមួយនឹងចិត្តនឹងជាធំចិត្តនឹងជាធំដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រອບចំពោះនឹងមត្ថកុណ្ឌលីដែលមត្ថកុណ្ឌលីនឹងឯងបងអោនចិត្តទៅជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធហើយព្រះអង្គប្រອບរឿងហ្នឹងព្រះអង្គទ្រង់ពោលនៅប្រកេតថាមโนពពពាំងកមីធម្មីមโนសេដ្ឋាមโนមយាមេអ្នកសាជេប្រសន្នេអ្នកភាសតិវាករោតិវាតតោណੰសុកមន្តវេតិឆាយាវៈអនបាយិនីធម្មីរីសភាវៈគឺរីធម្មីរីធោគឺសភាវៈទាំងឡាយសភាវៈក្នុងទីនេះសំដៅទៅលើចេតសិកធោទៀតធម្មីរីសភាវៈគឺចេតសិកទាំងឡាយមโนពពាំងកមីមានចិត្តជាប្រធានមេណោមេយាសម្រេចហើយមโนសេដ្ឋាមានចិត្តជាប្រសើរមានចិត្តជាចម្បងបាទមโนសេដ្ឋាមានចិត្តជាចម្បងមโนមេយាសម្រេចហើយដោយចិត្ត
នឹងចេតសិកទាំងឡាយមានចិត្តជាប្រធានមានចិត្តជាចម្បងសម្រេចហើយដោយចិត្តប្រសិនបើបុគ្គលដែលមានចិត្តជ្រះថ្លាហើយស្ដែងចេញនៅកាយវាចាសក្តីសុខក្រមែងជាប់តាមបុគ្គលនោះព្រោះសុចរិតមានបការៈ3ដូចជាស្រមោលអន្ទូលតាមប្រាណដូច្នេះចំពោះរឿងសក្តីជ្រះថ្លាដែលយើងបង្អើនចំពោះព្រះសម្មាសម្ពុទ្ធមិនថាព្រះអង្គទ្រង់គង់នៅក្នុងទីចំពោះមុខឬក្នុងទីឆ្ងាយនោះទេមិនថាបច្ចេតដីឬព្រះបរមធាតុស្ថិតនៅក្នុងទីចំពោះមុខឬទីដតីនោះទេយើងបង្អើនទៅបូជាយ៉ាងណារមែងបានបន់យ៉ាងនោះដូចជាយើងតាំងចិត្តថាបូជាកន្លែងព្រះសម្មាសម្ពុទ្ធប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គទ្រង់សម្ដែងធម្មចក្រព្រះអង្គបរិនិព្វានឬក៏បូជាទៅឧទ្ទិសចំពោះព្រះបរមធាតុព្រះអង្គនៅឋានតាវតង្គចូឡាមនីចេតដីនៅឯព្រំមលោកឬក៏ព្រះចកុមកៅឋិតនៅនីឋាននិពិភពអីយ៉ាងម៉េចការដែលយើងបង្អើនចិត្តទៅក្នុងការបូជានោះចិត្តរបស់យើងនឹងមានព្រះសម្មាសម្ពុទ្ធជាអារម្មណ៍មានព្រះសម្មាសម្ពុទ្ធនឹងមកជាអារម្មណ៍ដូច្នេះកុសលចេតនាដែលមានព្រះសម្មាសម្ពុទ្ធជាអារម្មណ៍នេះរមែងបានបន់ព្រោះចេតនាក្នុងការបូជានឹងយើងឧទ្ទិសថ្វាយព្រះសម្មាសម្ពុទ្ធយើងឧទ្ទិសថ្វាយចំពោះព្រះសម្មាសម្ពុទ្ធព្រោះថាការដែលយើងបូជានឹងយើងអត់មានបានបូជានឹងទៅឧទ្ទិសចំពោះអតិទេពឬបុគ្គលណានោះទេយើងបានឧទ្ទិសថ្វាយព្រះសម្មាសម្ពុទ្ធដែលព្រះអង្គជាអគ្គមហាបុគ្គលដ៏ប្រសើរបំផុតក្នុងលោកទាំងទេវលោកមេរលោកនិងព្រហ្មលោកអញ្ចឹងគឺថាបានបន់ណាបានបន់ណាទេដូចជាយើងកសាងព្រះពុទ្ធបដិមាអីមិនជារូបព្រះពុទ្ធទេណាធ្វើអំពីឈើក្តីពីថ្មក្តីពីវត្ថុដាដូចមួយក្តីប៉ុន្តែយើងឧទ្ទិសថាជាព្រះពុទ្ធទៅជាឧទ្ទិសកៈចេតិយទៅព្រោះយើងបានឧទ្ទិសថាជាព្រះសម្មាសម្ពុទ្ធហើយគឺយើងគោរពបូជាចឹងទៅហើយដល់ពេលយើងបានទៅទិសរបត្ថុទាំងឡាយមានផ្កាជាដើមហើយយើងបង្អើនទៅដើម្បីបូជាព្រះសម្មាសម្ពុទ្ធគឺថាអូទិសទៅបានបន់ណាទៀតនឹងព្រោះព្រះសម្មាសម្ពុទ្ធគង់នៅក្តីព្រះអង្គបរិនិព្វាននៅក្តីឲ្យទៅចិត្តជ្រះថ្លាដូចគ្នាបានបន់ដូចតែគ្នានពុតេនពុតេធរមណេណពុតេចង់បញ្ជាក់ថាម៉េចឯងផ្លិចចង់ផ្លិចបល័យនឹងបាទតតថន្តេនពុតេវាបិសមេចិត្តេសមੰងបលាំងឲ្យវាទៅអញ្ចឹងទៅនឹកចង់ឃើញដល់វាថាបាច់ទៅទៅដែរបាទតតថន្តេនពុតេវាបិការបើព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គគង់នៅក្តីព្រះអង្គទ្រង់បរិនិព្វានទៅហើយក្តីការបើចិត្តរបស់យើងដែលមានសក្តីជ្រះថ្លាបូជាចិត្តរបស់យើងស្មើបើសិនបើព្រះអង្គគង់នៅក៏ចិត្តប៉ុណ្ណឹងព្រះអង្គបរិនិព្វានក៏មានចិត្តប៉ុណ្ណឹងស្មើអញ្ចឹង
សមេចិត្តទេសមាំងបលាំងនឹងផលនឹងក៏បានស្មើដូចគ្នាព្រោះអត់មានករណីថាព្រះអង្គគង់នៅទៅបានបន់ច្រើនហើយព្រះអង្គបរិនិព្វាននៅបានបន់តិចមិនចឹងទេដូច្នេះទោះបីជាការបូជារបស់យើងនឹងឯងក្នុងទីចំពោះមុខព្រះបរមធាតុក៏ដោយក្នុងទីឆ្ងាយក៏ដោយក៏បានបន់ច្រើនទៀតខ្ញុំបកណ្ណាខ្ញុំមានពេលខ្លះរៀបផ្កាគ្រឿងសក្ការៈទៅឧទ្ទិសបូជាចឹងទៀតទៅកន្លែងព្រះសម្មាសម្ពុទ្ធព្រះអង្គបសូតបើណាយើងធ្លាប់បានទៅដល់ក៏ជាសម័យឃើញចឹងទៅនឹកឃើញទៅដល់កន្លែងព្រះសម្មាសម្ពុទ្ធត្រាស់ដឹងព្រះអង្គសម្ដែងធម្មចៈព្រះអង្គទ្រង់បរិនិព្វានហើយបច្ចេតដីដតីមានសុវណ្ណមាលកៈជាតិដីធូបារាមឬក៏មហិយង្គណៈជាតិដីកលៃព្រះអង្គធ្លាប់ចូលនិរោធសមាបត្តិកលែងដើមពោដែលបដិស្ថានក្នុងអនុរាធបុរៈអីចឹងទៅតាំងចាត់បូជារហូតដល់ទៅបូជាគ្រឿងសក្ការៈនឹងដល់ព្រះជាគោមកៅព្រះអង្គស្ថិតនៅឋានតាបតឹងនៅឋាននេះអីខ្ញុំបកណ្ណាខ្ញុំក៏ធ្លាប់បូជាដែរតាំងចិត្តបូជាអ្វីឧទ្ទិសទៅចឹងដែរតែដូច្នេះសំណួរដែលបានសាកសួរទាំងអម្បាលនេះគឺថាវាសំខាន់បំផុតនៅលើការបង្អើនចិត្តជ្រះថ្លារបស់យើងនឹងយ៉ាងម៉េចដូចជាយើងតាំងចិត្តថ្វាយចង្ហាន់ព្រះអីចឹងមានព្រះសម្មាសម្ពុទ្ធគង់នៅឯណាប៉ុន្តែយើងតាំងចិត្តដើម្បីបូជាព្រះអង្គទៅតាំងចិត្តដើម្បីបូជាព្រះសម្មាសម្ពុទ្ធទៅផលបុណ្យនឹងវោបានបុណ្យអណៃអណន់ណាស់ដែលយើងតាំងចិត្តឧទ្ទិសព្រះសម្មាសម្ពុទ្ធប៉ុន្តែក្រណថាអានឹងសម្រាប់យើងអ្នកមានបញ្ញាបានស្ដាប់ពធអីចឹងទៅយើងក៏អាចមានវត្ថុនឹងជាអារម្មណ៍ទុបីឆ្ងាយអីចឹងតែប្រសិនបើយើងមិនធ្លាប់បានស្ដាប់មិនធ្លាប់បានសិក្សាទេមិនធ្លាប់បានលឺទេវាឲ្យកើតចិត្តអញ្ចឹងវាមិនងាយព្រោះឯនោះទើបប្រធិរៈទាំងឡាយលោកណែនាំឲ្យយើងនឹងឯងមានការកសាងនៅប្រជេតដីដើម្បីឧទ្ទិសថ្វាយព្រះសម្មាសម្ពុទ្ធអញ្ចឹងបានជាណែនាំទាំងអស់ទៅនាំគ្នាតាំងចិត្តដើម្បីកសាងនៅព្រះពុទ្ធបដិមាជាឧទ្ទិសកៈជាតិដីអញ្ចឹងទៅកសាងនៅព្រះសដោកសាងនៅបច្ចេតដីផ្សេងផ្សេងដើម្បីឧទ្ទិសថ្វាយព្រះសម្មាសម្ពុទ្ធទៅកើតបានជាអារម្មណ៍មួយឃើញឡើងកើតសេចក្តីជ្រះថ្លាដូចខ្ញុំបកណ្ណាខ្ញុំធ្លាប់ទៅប្រទេសភូមាអញ្ចឹងទៅសម្រាប់ក្នុងបន្ទប់ក្នុងបន្ទប់ហ្នឹងគេចាក់រឿងជនជាតិភូមាតែអាគាត់នោះសវឹងអើយសវឹងរឿងគេលេងណាសវឹងអញ្ចឹងដល់សវឹងស្រាអញ្ចឹងទៅវាចេញវាក្រៅផ្ទះមកក្នុងរឿងគេទេដល់ចេញក្រៅផ្ទះមកវាសម្លឹងឃើញបច្ចេតដីនៅលើភ្នំធំធំស្រុកភូមិមានសម្បោសម្បោចេតដីគ្រូចាន់ហូណាបច្ចេតដីជាតែគេកសាងឧទ្ទិសថ្វាយប្រពុតបាទមិនថាក្រៅក្រុងក្នុងក្រុងទេបច្ចេតដីសម្បោហ្នឹងលើភ្នំហើយបច្ចេតដីហ្នឹងគេមិនមែនតម្កល់ធាតុសពអីទេគេតម្កល់សម្រាប់ឧទ្ទិសថ្វាយព្រះសម្មាសម្ពុទ្ធជាពុទ្ធចេតដីដល់គាត់នៅឃើញទៅវាបោះស្រាចោលលុតជាគង់ផ្វាយអង្គមទៅមកឃើញបច្ចេតដីហ្នឹងជាអារម្មណ៍ក្នុងរឿងហ្នឹងគេលេងអញ្ចឹងទេប៉ុន្តែវាជារឿងពិតអញ្ចឹងកាលណាដែលយើងឃើញវត្ថុណាជាអារម្មណ៍ដល់ការគោរពទៅវាភ្ញាក់វាដាស់នៅសតិស្មារតីរបស់យើងអញ្ចឹងបានថាយើង
ដែលវាអត់មានបច្ចេកដីអត់មានអីហ្នឹងទៅដូចថាយើងមានសេចក្តីប្រមាទតែបើសិនបើយើងមានជាពុទ្ធបដិមាជាបច្ចេកដីអីយើងឧស្សាហ៍ថ្វាយបង្គំឧស្សាហ៍សូត្រធម៌ឧស្សាហ៍ចម្រើននៅកុសលធម៌តាមនឹងដែរព្រោះជាអារម្មណ៍ដែលនាំឲ្យកើតបុណ្យដូចម្នាក់ដែលបានសាក់សួរជាប់តកតើនឹងការគោរពបូជាចឹងបានបន់មិនមែនអត់ទេបានបន់សម្បើមែនអាហ្នឹងជាការបដិបត្តិរបស់កុហកទាំងឡាយទេជាទីយុទីយការនឹងចឹងហើយសំណួរគាត់នោះដូចជាមានសាក់សួរថាបើសិនបើយើងបូជាចិត្តឹងមាសចឹងហើយស្អីយើមិញលោកគ្រូចឹងហ៎ដូចថាកាត់បូជាពីចម្ងាយទៅប៉ុន្តែមានគាត់តាំងចិត្តតែមានអ្នកដតៃហ្នឹងគេយកបាទយកទៅជូសទៅជូសចឹងគេទៅជូសទៅគេយកទៅគាត់អត់តាន់បានយកទៅដល់ទេប៉ុន្តែមកតាមផ្លូវហ្នឹងវាជ្រុះទៅគេយកទៅបាទប៉ុន្តែរបស់ហ្នឹងគាត់តាំងចិត្តថាបូជាព្រះហើយបាទបាទតាំងចិត្តបូជាព្រះបាទតាំងចិត្តបូជាព្រះបើសិនបើយើងបានបង្អោនបូជាហើយវាជារបស់ព្រះហ្នឹងហើយតែបើយើងមិនតាន់បានបង្អោនទេហ្នឹងវាមិនតាន់ជាសម្បត្តិរបស់ពុទ្ធសាសនាទេមិនជាសម្បត្តិរបស់ហើយគាត់សួរថាអ្នកដែលរើសទៅយ៉ាងម៉េចតើគូអញ្ចឹងបើសិនបើរបស់នឹងបានបូជាហើយជាពុទ្ធបូជាហើយហើយបើសិនបើអ្នករើសទៅគាត់មិនបានដឹងថាឥឡូវថាជារបស់នឹងជាពុទ្ធបូជាជារបស់ពុទ្ធបូជាហើយបើសិនបើអ្នកនោះគាត់រើសយកទៅហើយគាត់អាចដឹងថាជារបស់ពុទ្ធបូជាទេហើយគាត់បានបូជានៅតែជាពុទ្ធបូជាអញ្ចឹងតែបើសិនបើរបស់ហ្នឹងគាត់មិនទាន់បានបូជាទេគាត់គាត់ថានឹងយកទៅបូជាណាអាហ្នឹងក៏មិនទាន់ជារបស់ព្រះអីមិនទាន់ជាពុទ្ធបូជាបើយើងមិនទាន់បូជាតែបើសិនបើថាយើងមិនទាន់ទៅដល់ចិត្តដីមែនប៉ុន្តែយើងតាំងចិត្តបូជាតាំងនៅផ្ទះលើកដៃអើសូមបូជាព្រះអានទៅជាពុទ្ធបូជាហើយហើយយើងថាតាំងចិត្តបូជានៅទីណាក៏ដោយក៏យើងអាចដើម្បីបូជាបានដូចគ្នាអានឹងអញ្ចឹងណាក្រានបង្អោនអានឹងវាមិនទាន់ជាសម្បត្តិពុទ្ធបូជាទាំងស្រុងទេហើយពីរឿងសំណួរជាប់តកតើនឹងរឿងដែលថាធ្វើសក្តិព្យាយាមទៀតសក្តិព្យាយាមសូមឲ្យបានជ្រាបថាបុគ្គលខ្លះក្នុងសម័យពុទ្ធកាលមិនមានសទ្ធាជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធទេថែមទាំងតេះដៀលព្រះអង្គទៅទៀតដូចជាព្រាមអកោសកៈព្រាមក្តីជាអ្នកជេរព្រះអីព្រាមដតីក្តីយើងត្រូវបានដឹងថាចិត្តដែលកើតឡើងព្រោះការតេះដៀលព្រះសម្មាសម្ពុទ្ធនោះវាជាបាបហើយធម្មតាបុគ្គលដែលជេរព្រះក្តីតេះដៀលព្រះក្តីប្រសិនបើមិនបានកមាទោសព្រះអង្គទេទោសនឹងទៅជាអរេយុពវិតន្តរាយក៏ហៅថាអន្តរាយនឹងដល់មគ្គផលសូនពាននឹងមិនបានទេទាល់តែកមាទោសអញ្ចឹងយើងត្រូវបានដឹងថាបុគ្គលដែលបានតេះដៀលព្រះសម្មាសម្ពុទ្ធហើយបានសម្រេចមគ្គនឹងផលនោះគឺយើងត្រូវបានដឹងតាមប្រធូថាបុគ្គលដែលបានស្ដាប់ប្រធូទៅគាត់ជ្រះថ្លាហើយកាលណាគាត់ជ្រះថ្លាទៅសុំកម្មាទោសព្រះអង្គដល់សុំកម្មាទោសព្រះអង្គទៅជ្រះថ្លានឹងស្ដាប់បន្តទៅទៀតទៅបានសម្រេចមគ្គនឹងផលព្រោះការបានសម្រេចមគ្គនឹងផលនឹងឯង
វាមិនមានន័យថាឥតមានហេតុឥតមានបច្ច័យឥតមានការបំពេញបុណ្យមកហើយបានណាមែនអញ្ចឹងទេមែនទេទៀតសុទ្ធតែធ្លាប់បានបំពេញបុណ្យបារមីមកបើថាជាតំណែងមហាសាវកទៅក៏បានមួយសែនកាប់ផែនដីហើយអញ្ចឹងមកហើយប្រសិនបើសាវកធម្មតាឬក៏បុគ្គលណាបានសម្រេចជាអរិយបុគ្គលអីក៏ធ្លាប់បានពេញបរិបានបុណ្យបារមីមកស្អីក៏92ផែនដីអីចឹងដែរវាមិនមែនអត់សោះឲ្យបានមគ្គផលទេណាអញ្ចឹងអ្នកដែលបានសម្រេចមគ្គនិងផលនឹងប្រៀបបីដូចជាផ្កាឈូកផ្កាឈូកឧបមាត្រង់នឹងទៅយើងអាចស្ដាប់បានណាព្រោះហេតុអីទៀតព្រោះកាលដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទើបទ្រង់បានត្រាស់ដឹងហើយថ្មីថ្មីព្រះអង្គគង់នៅនឹងអជ្ជបាលនិគរតសម័យកាលនោះព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គបង្អើបតីទៅដើម្បីមិនសំដែងនៅព្រះធម៌ទេក៏ជ្រាបដល់ព្រំដែលបានស្ថិតនៅក្នុងបឋមឈិនភូមិជ្រាបអំពីបរិវិតកៈរបស់ព្រះសម្មាសម្ពុទ្ធអីក៏បានចោះមើកហើយក៏បានក្រាបទូលព្រះអង្គថាសត្វដែលបំរុងនឹងត្រាស់ដឹងមានទូលីតិចនឹងក៏មានដែរឧបមាបីដូចជាពួកផ្កាឈូកដែលស្ថិតនៅក្នុងទឹកផ្កាឈូកខ្លះក៏បានរះផុតហើយរងចាំតែព្រះអាទិត្យនឹងឯងរះឡើងកាលណាក៏រីកហើយផ្កាឈូកខ្លះក៏ស្ថិតនៅក្នុងទឹកផ្កាឈូកខ្លះក៏ពងតែលូតលាស់ដោះសក្តីនឹងចង់បញ្ជាក់ថាផ្កាឈូកនឹងប្រៀបបីដូចជាបុគ្គលអ្នកបានសម្រេចមគ្គនិងផលអញ្ចឹងហើយពន្លឺរបស់ព្រះអាទិត្យនឹងប្រៀបបីដូចជាប្រធោដែលព្រះអង្គសម្ដែងអញ្ចឹងហើយព្រះសម្មាសម្ពុទ្ធនឹងប្រៀបបីដូចជាព្រះអាទិត្យដូច្នេះបុគ្គលដែលបានសម្រេចមគ្គនិងផលនឹងមិនឥតមានការធំធាត់លូតលាស់ផុតអំពីទឹកហើយរីកទេមិនអញ្ចឹងទេបុគ្គលនោះសត្វតែមានបុណ្យបារមីសក្តីព្យាយាមគ្រប់គ្រាន់មកហើយទើបនាំឲ្យបានសម្រេចនៅសោតាសក្តិអនាគីឬក៏ព្រះអរហន្តដោយផ្កាឈូកដើមឈូកដែលវាកំពុងតែលូតលាស់ចេញទៅជាមើមឈូកហើយត្រូវចេញជាដើមពលើកទូចមកទោះបីជាព្រះអាទិត្យរះយ៉ាងម៉េចក៏វាមិនងំរិចផ្កាដែរមែនទេគ្រូចាន់នោះណាវាមិនអាចទេវានៅក្នុងនោះឯងយ៉ាងណាបុគ្គលដែលមានអបណិស័យអន្សមនេះដូចជាបច្ចុប្បន្នយ៉ាងមានលោកតាលាយពុទ្ធបរស័ក្តិយើងនឹងមួយចំនួនទៀតបីដូចដើមឈូកទូចមួយដើមឈូកទូចមួយដែលវាដោះចេញពីភក់មកវានៅក្នុងទឹកនោះវាមិនទាន់នឹងនេះផងហើយទោះបីជាវាចេញពំមកក៏វាមិនអាចរីកដែរវានោះទូចវាមិនទាន់មាននេះអញ្ចឹងវាត្រូវលូតលាស់ទៅតាមលំដាប់កាលវេលាហើយរហូតដល់រីកផុតអំពីទឹកនឹងមកកំពុំស្រួលហើយពេលដែលប៉ះពន្លឺទៅក៏វារីកឡើងសេចក្តីនឹងអញ្ចឹងអ្នកបានសម្រេចមគ្គនិងផលទាំងអស់នឹងក៏អាស្រ័យការសន្សំបុណ្យបារមីបណ្ដោះមកតិចតិចមកហើយទៅ
អញ្ចឹងណាវាមិនមែនឥតហេតុឥតបច្ច័យទេដូចនាកាលៈកូនរបស់លោកអរាធបណ្ឌិតកសិទ្ធិក្តីបកូលតីតីក្តីគឺថាអាស្រ័យកានសំមកច្រើនណាស់អញ្ចឹងបានព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គគឺជាវីរយៈវីទីព្រះអង្គជាអ្នកត្រាស់សម្ដែងថាព្យាយាមព្រះអង្គជាអ្នកមានវីទ្យថាព្យាយាមព្រះអង្គជាអ្នកប្រកាសសម្ដែងថាជីវបុគ្គលមិនប្រមាទនឹងដូច្នេះពុទ្ធបរិស័ទយើងទាំងអស់កុំទៅតូចចិត្តតូចថ្លើមទេដូចជាស្រូវដែលយើងយកទៅសាបព្រោះហើយដែលស្រូវនោះយើងបានហាលឲ្យស្ងួតល្អហើយស្ងួតល្អហើយហើយក៏បានយកទៅសាបព្រោះក្នុងដីស្រែនឹងដែលមានជីជាតិមានភក់មានទឹកល្អហើយស្រូវនោះគួងនឹងបានដោះឡើងហើយការដែលដោះឡើងហើយក៏មិនអាចបខំស្រូវនោះឲ្យឆាប់បានផ្លែផ្កានោះទេត្រូវប្រព្រឹត្តទៅតាមលំដាប់មានកាលមានវេលាវាមានស្រូវ3ខែមានស្រូវស្រាលមានស្រូវធ្ងន់ក៏ប្រព្រឹត្តតាមនឹងរហូតដល់រដូវរខែគ្រប់គ្រាន់ហើយ3 4 5ខែហើយស្រូវនោះក៏បានដល់ពេលវេលាទុំហើយយ៉ាងណាមិញការបន្ទុំសន្សំបុណ្យបារមីរបស់សត្វៈលោកយើងគឺមានកាលមានពេលវេលាហើយកុំលឺតថាយើងមានឱកាសក្នុងការបានសម្រេចមគ្គនិងផលនឹងឯងដោយគ្មានការព្យាយាមអញ្ចឹងស្រាប់តែឈប់ព្យាយាមមិនអញ្ចឹងទេណាអត់ទេទៀតត្រូវព្យាយាមព្រោះដើម្បីសន្សំបុណ្យបារមីយើងនឹងឲ្យគ្រប់គ្រាន់ឡើងសន្សំបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងរហូតដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងកាលណាយើងបានស្ដាប់ពធព្រះអង្គត្រឹមបន្តិចបន្តួចមែនប៉ុន្តែជាពុទ្ធិកាជាពុទ្ធិកាទៀតដូចពុទ្ធបរិស័ទមើលសុមនៈសាមណេរអាយុទៅ7ឆ្នាំហើយបានសម្ដែងព្រះអរហន្តទៀតយើងគិតថាយ៉ាងម៉េចកាលដែលព្រះមហិន្ទតថែមកផ្សព្វផ្សាយព្រះពុទ្ធសាសនាក្នុងកោះស្រីលង្កាមិនទាន់បួសផងទេនៅក្មេងនៅក្មេងតូចនឹងនៅឯមិសកៈបរពតនឹងស្ដេចទេវីនំបយៈតេសៈស្ដាប់ពធោសៈសួរពីនេះពីនោះសពគ្រប់ប្រការទៅសួរទៅលោកម្ចាស់និមន្តចូលទៅកាន់ក្រុងឯងថាអាត្មាអត់ទៅទេចម្រើនពរមហាបពិត្រអាត្មាសម្រាក់នៅភ្នំនេះឯងឥឡូវលោកម្ចាស់ឲ្យក្មេងនោះក្មេងតូចនឹងទៅមួយកណាទៅក្មេងតូចនឹងទៅមួយកណាទៅបានព្រះមហិន្ទលោកមានដីកាបញ្ជាក់ថាមហាបពិត្រក្មេងនេះបានឃើញធោះហើយក្មេងនេះជាបពជាបេខៈនឹងត្រូវបួសឥឡូវហ្នឹងឯងណែឥឡូវបួសឥឡូវហ្នឹងហើយទូចមួយយើងគិតថាម៉េចទៅពិតក្មេងនឹងបានសម្រេចព្រះអរហន្តណាទូចមួយនឹងសម្រេចព្រះអរហន្តណាត្រូវបួសឥឡូវហ្នឹងអីបរិជាមិនបានដឹងអីថាលោកចាស់ឲ្យក្មេងនឹងទៅមួយកណារយើងក្រៃក្មេងនឹងខ្លាចអីចឹងណានៅព្រៃនៅភ្នំគ្រូចាស់នោះហើយនៅព្រៃនៅភ្នំហើយក្មេងទូចមួយអាយុ7ឆ្នាំហើយមកជាមួយល្អំទឹកលឹកទឹកលឹកអញ្ចឹងបើយើងហ្នឹងថាកូនត្រេនណាកូនត្រេនទូចមួយអញ្ចឹងហើយឲ្យនៅព្រៃភ្នំហិចឲ្យទៅមួយកណាមកថាទេមហាបពិត្រក្មេងនឹងបានឃើញធោះហើយ
ហើយក្មេងនេះនឹងត្រូវបួសឥឡូវនឹងឯងជាបព្វជិយពេខៈបួសឥឡូវនឹងឯងអញ្ចឹងបានពរិជាលោកចេញមកដល់ដំណាក់ហ្នឹងគ្រាន់តែចេញមកព្រះមហិន្ទរៀបចំបំពុះ9ដល់បួសហើយអញ្ចឹងទៅល្ងាចដឹងព្រះមហិន្ទថាសុមនៈសាមណេរចូលប្រកាសការស្ដាប់ធម៌ថ្ងៃស្អែកនៅក្នុងទីក្រុងអនុរាធបុរៈអញ្ចឹងសាមណេរសូលម្ចាស់ប្រកាសត្រឹមប៉ុណ្ណាថាមកលឺមកកោះនឹងទៅលោកចូលចតុតឈានស្រែកប្រកាសឡើងដើម្បីឲ្យស្ដាប់ពធស្រែកប្រកាសឲ្យលឺដល់ទេវតាយក្សនាគកន្ធប់អីផងនោះណាផ្អើលផ្អើលពេញកោះយូសំលេងអីក៏លឺម៉េះណែហើយបួសទាំងបួសហ្នឹងបួសហ្នឹងស្រែកយប់ហ្នឹងស្រែកប្រកាសការស្ដាប់ពធហ្នឹងអញ្ចឹងបានតែយើងមិនអាចមើលបានទេយល់ណាឃើញតូចអញ្ចឹងមែនប៉ុន្តែបានសម្រេចមគ្គផលបានសម្រេចជាព្រះអរហន្តអីហើយយើងគិតមើលព្រះសិវលីអីសិវលីកើតថ្ងៃនោះចុះមកនៅក្នុងពោះនឹង7ឆ្នាំ7ខែ7ថ្ងៃដល់ពេលកើតមកប្រសូតមកម្ដាយស្រឡាញ់កូនកូនអនុញ្ញាតសុំដើម្បីបួសបួសចុះកូនបងពេញចិត្តខ្លួនឯងជារិយអសាវិការស្រាប់ផងបួសទៅកូនដល់បួសទៅក្រណព្រះមោគលាននឹងលោកឲ្យអាវាតតច្ចបញ្ចកម្មដ្ឋានកេសាលោមានកាតន្តាតចោតចោតន្តានខាលោមាកេសាកេសាលោមានកាតន្តាតចោតចោតន្តានខាលោមាកេសាគាត់តកោសក់នឹងអស់ពេលណាដែលព្រះមហាមោគលានជាអាចារ្យឲ្យអាវាតចឹងកោសក់អស់ពេលណាសម្រាប់ព្រះអរហន្តពេលនោះអាយុ7ឆ្នាំយើងគិតថាម៉េចហើយដូចមិនបានចេះទេទុំកើតថ្ងៃនោះបានសម្រេចថ្ងៃនោះម៉េចមិនកើតថ្ងៃនោះមិនបួសថ្ងៃនោះហើយបួសថ្ងៃនោះបានសម្រេចព្រះអរហន្តថ្ងៃនោះហើយព្រះសិរីបុត្រមិនបំពោះមិនបំពោះអញ្ចឹងយើងថាម៉េចហើយអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គស្ថាបនាច្រើនណាពួកវិខុដែលបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យឧបសម្បទាឆ្លើយបញ្ហាធัวព្រះអង្គទៀតដែលព្រះសម្មាសម្ពុទ្ធសួរសាមណេរតូចតូចសួរធัวសួរធัว1ធัว2ធัว3ដល់លោកឆ្លើយទៅណាដល់ពេលឆ្លើយទៅមិនបានហើយព្រះសម្មាសម្ពុទ្ធសួរច្រើនមានតាំងពីសោបកសាមណេរមានសាមណេរដីតៃទៀតសំណួរហ្នឹងមិនស័កសួរតត្រឹមសោបកៈមួយអង្គទេហើយដោយអំណាចការឆ្លើយបញ្ហាហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គស្ថាបនាទៅជាព្រះភិក្ខុឧបសម្បទាទៅជាឧបសម្បទាដែរណាក្នុងឧបសម្បទា8នោះមានឧបសម្បទានឹងមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រទានទៅជាឧបសម្បទាដែរហើយបើយើងថាគាត់ទៅសួរសំណួរ1 2អញ្ចឹងហើយបានធរដែរសម្រាប់ព្រះអរហន្តដែរបដិសម្បទា4ទៅទៀតនោះហើយយ៉ាងម៉េចគាត់សួរថាអេកនិមកੰសាពេសត្តាអាហារតិតិកាធម៌មួយឈ្មោះអីគេធម៌មួយសត្វទាំងឡាយទាំងពួងរស់នៅព្រោះអាស្រ័យអាហារទ្វេនិមកੰនិមមញ្ញចរូបញ្ចៈធម៌ពីរដូចម្ដេចធម៌ពីរគឺនិមមួយរូបមួយតៃនេនាមកੰតេសោវេទនីធោ3ដោយម្ដេចធោ3គឺវេទនី3ចតារេនាមកੰ
ចត្តារិអរិយសច្ចានិធម៌4ដោយម្ដេចធម៌4គឺអរិយសច្ចៈទាំងឡាយ4បញ្ចនាមកੰបញ្ចបាទានខន្ធាធម៌5ដោយម្ដេចធម៌5គឺបញ្ចបាទានខន្ធឆនាមកੰអច្ឆត្តកានិអយតនានិគឺអយតនៈ6ខាងក្នុង6នឹងហើយបានព្រះអង្គសូត្រទៀតសត្តនាមកੰធម៌7ដោយម្ដេចសត្តពោឈាំងគីពោឈាំងកៈ7អដ្ឋនាមកੰអរិយោអដ្ឋង្គិកោមគ្គោមគ្គបង្កប់ដោយអង្គ8នវៈនាមកੰនវៈសត្តវាសានិងសត្តវាស9តសនាមកੰតសហង្គេហិសមណកតោអរហតិវិជិតិព្រះអរហន្តបង្កប់ដោយធម៌ទាំងឡាយ10នឹងសំដែងជាប់តាក់ទើងក្នុងរឿងហ្នឹងហើយព្រោះទៀតព្រោះតាពុទ្ធបរិស័ទរៀនធម៌នឹងឲ្យចាំទៅហើយក្រែងបានជួបព្រះសម្មាសម្ពុទ្ធព្រះអង្គសួរធម៌ទៅឆ្លើយធម៌នឹងហ្នឹងទៅហើយបានព្រះអរហន្តអីរួចផុតចាក់ទុកអីបើមិនបានចេះច្រើនទេគ្រូចាន់ហ៊ុនបើមិនបានចេះច្រើនក៏បានចាំធម៌អីមួយចឹងដែរព្រោះតាទៀតមកខ្ញុំសួរឲ្យស្ដាប់តិចហ៎ឯកានិមមកੰសព្វេសត្តាអាហារតិតេកាទវេនិមមកੰនិមមញ្ចរោបញ្ចតៃណេនិមមកੰតេសោវេទនីចត្តារេនិមមកੰចត្តារេអរិយសច្ចានិបញ្ចនាមកੰបញ្ចបាទានខន្ធាឆនាមកੰឆអាយត្តកានិអាយតនានិសត្តនាមកੰសត្តវោជង្គីអដ្ឋនាមកੰអរិយោអដ្ឋង្គិកោមគ្គោនវៈនាមកੰអ្នកវៈសត្តវាសាតេសនាមកੰតេសហង្គេអិសមណកតោអរហតិវជតេប៉ណ្ណឹងយើងធ្វើម៉េចឲ្យបានចាំធោខ្លះខ្លះកុំឲ្យអត់ហើយបើយើងចាំទៅក៏ល្អទៅដូចជាអត់មានសំណួរទៀតណាលោកគ្រូមិញអើជឿជឿលោកគ្រូចាន់ហូអីចូលរួមថែមតិចទៀតទៅបាទអញ្ជើញអេនៅអាចបាន10ចូល10នាទីទុក10ចាក់ឈ្មោះហើយប្រកាសជូនពុទ្ធបរិស័ទយើងផងដែរជើញជើញលោកគ្រូជើញប្រកាសចេះតែដោយសារមានក្រុមគូសាបលូអបាសកគីមបស៊ីមនឹងស្នើខ្ញុំបកណាខ្ញុំជួយជូនក្រុមគូសាគាត់3 4 5នាក់3 4នាក់នឹង3នាក់ទៅកាន់ពុទ្ធឋានប្រទេនឌីឲ្យដើរគ្រប់កន្លែងនឹងចំនួន10ថ្ងៃអញ្ចឹងបើមានពុទ្ធបរិស័ទលោកតាលោកយាយយើងចង់ចូលរួមអ្នកដែលមានបំណងទៅពេលវេលាខ្លីគឺយើងទៅហើយដើរបានគ្រប់កន្លែងបាទចំនួន10ថ្ងៃបាទ10ថ្ងៃទាំងទៅទាំងមកទៀតអញ្ចឹងបើអាចជួយមកចោះឈ្មោះទៅយើងបានគ្នាអញ្ចឹងយើងចេញសវត្តឲ្យយើងរៃគ្នាឲ្យថ្លៃឡានទៅគ្រប់បាទបានគ្នាត្រឹមតែ7 8នាក់យើងអាចបានម្លាន2ឡានទៅស្រួលជួយគ្នាបាទជួយគ្នានឹងថ្លៃសហុយឡាន
ចឹងពុទ្ធបរិស័ទអាចអញ្ជើញទៅបានបាទអញ្ជើញទៅបានជាមួយខ្ញុំកណ្ដាលខ្ញុំអ្នកដែលមានពេលវេលាខ្លីហើយយើងចោះនៅពុទ្ធគយាបាទជាយន្តហោះចោះនៅទីនោះហើយត្រឡប់មកវិញឡើងទីនោះយើងស្រួលបាទធ្វើដំណើរចំនួន10ថ្ងៃហើយខ្ញុំបកណ្ដាលខ្ញុំសុខភាពអត់ល្អទេប៉ុន្តែលើព្យាយាមភាសាឆ្នាំភាសាអីទៅក្រែងដល់ពេលនឹងអាចជូនបានចំនួន10ថ្ងៃហើយមានឱកាសដើម្បីបានពេញបន់ខ្លួនឯងផងទៅទៅមានឱកាសថ្វាយអង្គមសូត្រធម៌ចម្រើនធម៌ដល់ខ្លួនឯងទៀតផង